ល្បិច២យ៉ាងនៅក្នុងការថែរក្សាស្បែកបងប្អូនឲ្យមានសភាពភ្លឺរលោងហើយនិងស្រស់ស្អាតនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញត្រឹមតែ២ជំហានបងប្អូនអនុវត្តឲ្យស្បែកនឹងស្អាតជាងមុន Bio ផលិតនៅប្រទេសជប៉ុន 100% ដែលតម្រូវអាកាសធាតុដូចកម្ពុជា Bio ជួយជលកោសិកាស្បែកដែលមានបញ្ហាមុនខ្មៅស្រអាប់ជាំឲ្យមកជាស្បែកដែលមានសុខភាពល្អតឹងម៉ត់រលោងនិងមានសំណើម Bio សហការនាំចូលដោយ Sakura លក់សម្ភារៈប្រើប្រាស់ពីប្រទេសជប៉ុនពីជំហាននៅក្នុងវីដេអូនេះគឺខ្ញុំចង់និយាយផ្ដោតសំខាន់ទៅលើទម្លាប់នៅក្នុងការស្ក្រាបស្បែកឬក៏ទម្លាប់នៅក្នុងការលាបឡេផ្ដោតសំណើមទី1ពាក់ព័ន្ធទៅនឹងការស្ក្រាបស្បែកតាមមួយសប្ដាហ៍បងប្អូនគួរតែស្ក្រាបប្រមាណដងដើម្បីឲ្យស្បែកនឹងគឺរលោងហើយនឹងស្រស់ស្អាតអ្នកខ្លះស្ក្រាបរហូតតតែស្បែករបស់គាត់នឹងគឺទៅជាស្ងួតស្បែករបស់គាត់ទៅជាគ្មានសំណើមស្បែករបស់គាត់នឹងគឺទៅជាប្រេះដូច្នេះនៅក្នុងនេះយើងមកនិយាយទាក់ទងទៅនឹងការស្ក្រាបស្បែកដែលមួយសប្ដាហ៍បងប្អូនគួរតែស្ក្រាបយ៉ាងច្រើនបំផុត2ដងបានហើយការស្ក្រាបស្បែកច្រើនខ្លាំងពេកក៏មិនសូវល្អនោះដែរព្រោះវាធ្វើស្បែករបស់យើងនឹងស្ងួតប៉ុន្តែសួរថាមូលហេតុអ្វីចាំមិនស្ក្រាបស្បែកយើងស្ក្រាបស្បែកដើម្បីជំរុញកោសិកាចាស់ចាស់នៃស្បែករបស់យើងជាពិសេសមេរោគធូលីដីនៅលើស្បែករបស់យើងឬក៏កោសិកាងាប់ងាប់នៅលើស្បែករបស់យើងដែលយើងមិនបានធ្វើការជំរុញដល់ពេលដែលយើងលាបឡេទៅគឺអត់សូវចូលនោះទេនៅពេលដែលយើងលាបឡេទៅគឺសារធាតុចិញ្ចឹមនៅក្នុងឡេហ្នឹងគឺមិនបានចូលទៅចិញ្ចឹមស្បែករបស់យើងបានអល្អនោះទេឬក៏អាចនិយាយឲ្យស្រួលស្ដាប់ទៅនៅពេលដែលកោសិកាងាប់ងាប់នៅលើស្បែករបស់យើងច្រើនខ្លាំងពេកនៅពេលដែលយើងលាបឡេចូលទៅវាធ្វើឲ្យស្បែករបស់យើងមិនអាចទទួលសារធាតុចិញ្ចឹមនឹងបានល្អដូច្នេះហើយទើបគេណែនាំឲ្យបងប្អូនធ្វើការស្ក្រាបស្បែកត្រឹម2ដងក្នុងមួយសប្តាហ៍គឺច្រើនបំផុតហើយហើយការជ្រើសរើសប្រភេទស្ក្រាបយកមកប្រើប្រាស់នោះសូមជ្រើសរើសប្រភេទស្ក្រាបណាដែលមានផលិតទូចទូចកុំជ្រើសស្ក្រាបណាដែលមានផលិតធំៗខ្លាំងពេកនៅពេលដែលយើងយកមកស្ក្រាបនៅលើដងខ្លួនរបស់យើងឬក៏យកមកត្រដុសនៅលើស្បែករបស់យើងនោះវាអាចនឹងធ្វើឲ្យស្បែករបស់យើងទៅជាបញ្ហាកកិតស្បែកខ្លាំងទៅជាកាហាយដាច់រលាត់ស្បែកឆ្លងមេរោគបាក់តេរីផ្សេងផ្សេងជាដើមជាពិសេសនៅពេលដែលយើងស្ក្រាបហើយយើងត្រដុសខ្លាំងៗហ្នឹងគឺវាអាចធ្វើឲ្យគល់រោមរបស់យើងកាន់តែធំជាពិសេសអ្នកដែលជួបជាមួយបញ្ហាគល់រោមធំហ្នឹងគួរតែជ្រើសរើសប្រភេទស្ក្រាបណាដែលវាផ្ដល់ជាលក្ខណៈសំណើមដូចជាស្ក្រាបដែលផ្សំពីប្រេងដូងផ្សំពីអំពិលទុំឬក៏ស្ក្រាបដែលផ្សំឡើងចេញពីប្រភេទបន្លៃឬក៏រមៀតដើម្បីយកមកស្ក្រាបនៅលើស្បែកយើងហ្នឹងគឺដើម្បីជួយស្បែកយើងមានសំណើមជាងមុនមួយទៀតបងប្អូនសម្រាប់ស្ក្រាបដែលផ្សំឡើងចេញពីផ្លែប័រគឺប្រេងផ្លែប័រគឺល្អដូចគ្នាអញ្ចឹងបើសិនជាបងប្អូនជ្រុលជាប្រើស្ក្រាបហើយជ្រើសរើសស្ក្រាបណាដែលល្អបន្តិចទៅដើម្បីជួយស្បែកយើងហ្នឹងគឺកាន់តែល្អកុំជ្រើសរើសស្ក្រាបណាដែលមានតម្លៃធូរថ្លៃខ្លាំងពេកពីព្រោះថាកាលណាតែតម្លៃធូរខ្លាំងពេកខ្ញុំជឿថាប្រហែលជាមានសារធាតុមួយចំនួនវាអត់ណល់ល្អនៅក្នុងហ្នឹងទេហើយក៏វាអាចធ្វើឲ្យប៉ះពាល់ទៅដល់ស្បែកយើងមួយវិញទៀតប្រើទៅក៏មិនសូវបានផលអញ្ចឹងខាតទាំងពេលវេលាខាតទាំងតម្លៃលុយដែលយើងយកទៅទិញទៀតអញ្ចឹងជ្រើសជាប្រើហើយប្រើស្ក្រាបណាដែលល្អហ្មងទៅឈានចូលដល់ចំណុចសំខាន់ទី2បន្ទាប់ពីស្ក្រាបរួចហើយស្បែករបស់យើងប្រកាសជារៀងស្ងួតជាងមុនដូច្នេះត្រូវធ្វើការលាបឡេផ្ដល់សំណើមភ្លាមៗឬក៏ជូតសម្ងួតស្បែករបស់យើង 70 ទៅ 80% បានហើយឲ្យស្បែករបស់យើងនៅមានសំណើមជាមួយនឹងជាតិទឹកតិចៗហើយយើងធ្វើការច្បាច់ឡេយកមកលាបឡេនេះគឺជាប្រភេទឡេផ្ដល់សំណើមទៅកាន់ស្បែករបស់យើងបើសិនជាបងប្អូនជ្រើសរើសជាប្រភេទឡេលាហ្នឹងគឺអាស្រ័យទៅលើបងប្អូនក៏ប៉ុន្តែបើសិនជាស្រឡាញ់ស្បែកដែលលក្ខណៈមានសំណើមហើយស្បែកដែលពណ៌ធម្មជាតិរបស់យើងគឺគ្រាន់តែលាបឡេផ្ដល់សំណើមគឺគ្រប់គ្រាន់តែម្ដងការលាបឡេផ្ដល់សំណើមក៏សំខាន់ដូចគ្នាដែរវាជួយស្បែករបស់យើងមានសំណើមជាងមុនស្បែករបស់យើងមានសុខភាពល្អហើយស្បែករបស់យើងមើលទៅលក្ខណៈភ្លឺរលោងនិងមិនស្គួតមិនប្រេះមិនបែកសការនោះទេអញ្ចឹងចំពោះពីជំហាននេះហ่าបើសិនជាបងប្អូនអនុវត្តចាប់ពី1ខែឡើងបងប្អូននឹងឃើញលទ្ធផលហើយថាស្បែករបស់យើងប្រែប្រួលឬក៏ស្បែករបស់យើងនឹងគឺវាប្លែកយ៉ាងមិនខ្លះអញ្ចឹងនៅក្នុងវីដេអូមួយនេះបន្ទាប់ពីស្ដាប់រួចហើយកុំភ្លេចចុចអនុវត្តផងបើសិនជាបានផលកុំភ្លេច comment ប្រាប់ admin ផងអរគុណច្រើនជួបគ្នាជាមួយនឹង admin នៅវីដេអូក្រោយ